បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីនៅក្នុងថ្ងៃនេះយើងខ្ញុំសំណូមអរំពុកម៉ែបងប្អូនមកតាមដានជាមួយនឹងព័ត៌មានតកតងជាមួយក្មេងតូចម្នាក់ដែលបានឡើងប្រឡងបាទ God Thailand Season 2បាទយើងគេថាក្មេងប្រុសម្នាក់នេះគឺពិតជាមានវហាស័ព្ទអាយ៉ាក្បោះក្បាយមែនទេដែលធ្វើឲ្យខាងកាកបាក់ក្រហមជាពិសេសគឺសម្ដេចបុរនីហ៊ុនសែនដែលគាត់បានជូនអំណោយជាថវិកាយ៉ាងច្រើនលើលោកបាទទៅលើកុមារដ៏ឆ្លាតរូបនេះអញ្ចឹងចង់ដឹងថាតើថវិកាដែលបានជូនទៅដល់កុមារនេះមានចំនួនប៉ុន្មាននោះហើយយើងខ្ញុំធ្វើការជម្រាបជូនព័ត៌មានលម្អិតដូចតទៅបាទពិតជារំភើបខ្លាំងណាស់នេះបើតាមប្រភពពីផេក Dairy Klahan ឆ្លាញ់គ្រប់គ្រងសម្ដេចនាយកហ៊ុនសែនបានសរសេរឲ្យដឹងផងដែរថាដោយមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីទីកន្លែងដ៏អស្ចារ្យរបស់កុមារាសាបឈៀងហេងបាទនៅក្នុងការប្រឡងកម្មវិធី Cavity God Thailand Season 2នៅថ្ងៃប្រហោះទី8ខែវិច្ឆិកាឆ្នាំ2018នេះសម្ដេចកតេប្របណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានសម្រេចផ្ដល់ថវិកាចំនួន 10,000 ដុល្លារបាទដល់កុមារារូបនេះដែលមានអាយុ12ឆ្នាំមានសមត្ថភាពនិងទេពកោសល្យផ្នែកអក្សរសាស្ត្រខ្មែរនិងចេះសុភាសិតខ្មែររហូតជាងបាទរហូតទៅដល់ជាង2630សុភាសិតដើម្បីបានសិក្សារៀនសូត្រខ្ពង់ខ្ពស់ក្លាយទៅជាមនុស្សដ៏អស្ចារ្យម្នាក់នៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងនៅក្នុងឱកាសជួបសម្ដែងសម្ណាលនោះលោកជំទាវម៉ែននារីសុភ័ក្របាទអគ្គលេខាធិការរងទី1បានពោមនាំនៅប្រសាសន៍របស់សម្ដេចកតេប្របណ្ឌិតបូរនីហ៊ុនសែនដែលផ្ដាំសួរសុខទុក្ខនិងកោតស្ញប់ស្ញែងទៅដល់កុមារាសាបឈៀងហេងដែលមានចំណេះដឹងថែមទាំងទេពកោសលកម្របានកម្ររបានជាមួយនឹងគ្នានេះផងដែរលោកជំទាវបានផ្ដាំផ្ញើទៅដល់កុមារាឈៀងហេងដែលជាសិស្សពូកែលេខ1នៅក្នុងថ្នាក់ឲ្យខិតខំប្រឹងប្រែងបន្តដើម្បីទទួលបានទេអេពេលប្រឡងមធ្យមសិក្សាទុតិយភូមិបាទហើយត្រូវដោះខាត់សមត្ថភាពដែលមានស្រាប់ឲ្យកាន់តែពូកែដើម្បីក្លាយទៅជាមនុស្សបាទទៅជាទុនធានមនុស្សដ៏សំខាន់នៃប្រទេសកម្ពុជាយើងបាទដែលពោពេញទៅដោយសន្តិភាពនិងអភិវឌ្ឍនៅពេលកន្លងមកនេះនៅក្នុងឱកាសនោះផងដែរអ្នកប្រាជ្ញវ័យក្មេងសាបបាទសាបឈីវឈៀងហេងបាទបានសម្ដែងជាតួអង្គធនជ័យបញ្ចេញសមត្ថភាពផ្អែកលើសុភាសិតបានយ៉ាងល្អទន្ទឹមនឹងនេះកុមារាឈ្មោះហេកដែលបានសម្ដែងក្តីរំភើបរីករាយឥតឧបមាដោយទទួលបានការលើកទឹកចិត្តយ៉ាងកក់ក្តៅពីសម្ដេចកតេប្របណ្ឌិតបូរនីហ៊ុនសែនហើយសូមប្រាជ្ញានិងខិតខំសិក្សារៀនសូត្រឲ្យបានពូកែធ្វើជាកូនល្អសិស្សល្អពលរដ្ឋល្អនៅក្នុងសង្គមដើម្បីឆ្លើយតបនឹងសក្តីស្រឡាញ់និងការលើកទឹកចិត្តរបស់សម្ដេចកតេប្របណ្ឌិតបូរនីហ៊ុនសែនសូមបញ្ជាក់ផងដែរថាសម្ដេចកតេប្របណ្ឌិតប្រធានកាកបាទក្រហមកម្ពុជាបាននៅក្នុងនៅបានឧបត្ថម្ភបាទថាវិការមួយចំនួនទៅដល់ពងដែររបស់កុមារាឈៀងសាបឈឿហេងសម្រាប់គ្រប់គងជីវភាពរស់នៅនិងដើម្បីចិញ្ចឹមបាទដើម្បីបីបាច់ចិញ្ចឹមកូនកូនបាទទាំង2នាក់ថែមទៀតផងបាទអញ្ចឹងយើងឃើញថានេះគឺជាទឹកប្រាក់មួយយ៉ាងច្រើនលើសលុបមែនទែនបាទតកតោជាមួយនឹងការផ្ដល់ជូនក្រុមគ្រួសាររបស់ឈឿហេងបាទដែលទឯកប្រាក់ឧបត្ថម្ភគឺចំនួន 10,000 ដុល្លារឯណោះបាទតែជាទឹកប្រាក់របស់កាកបាទក្រហមដែលកាកបាទក្រហមគឺតែជួយទៅដល់ប្រជាជនក្រីក្រទឹកចំនួនមានជួបគ្រោះទុរភិក្ខអីគឺកាកបាទក្រហមគឺតែតែចេញមកជួយឥឡូវនេះគឺបានជួយដកថាវិការហ្នឹងទៅជួយកុមារាឈើហេងដែលជាបេក្ខជនប្រឡងហើយជាអ្នកដែលរស់នៅរាជធានីភ្នំពេញបាទហើយផ្ដល់ថាវិការចំនួន 10,000 ដុល្លារនិងថាវិការមួយចំនួនទៀតជូនទៅដល់ក្រុមគ្រួសារឈើហេងថែមទៀតផងហើយនេះយើងឃើញហើយព័ត៌មានមួយនេះដែលចូលរួមអបអរសាទរផងបាទចំពោះក្មេងប្រុសដែលឆ្លាតមានសមត្ថភាពបាទអាចនិយាយសុភាសិតខ្មែរយើងបានជាង 2,000 ពាក្យបាទជាពិសេសគឺមានសមត្ថភាពសម្ដែងសម្ដីចាក់ទឹកមិនលិចទេបាទហើយបើទោះបីមិនបានជាប់ជ័យលិភីក៏ពិតមែនប៉ុន្តែហើយគេថាពិតជាក្លាហានបាទពិតជាមានសមត្ថភាពមែនទែនបាទក្មេងសោះប៉ុន្តែចេះអសរសាស្ត្រខ្មែរច្រើនណាស់អញ្ចឹងព័ត៌មានមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះអរគុណច្រើនសម្រាប់ការតាមដានយើងខ្ញុំនឹងវិលជួបពុកម៉ែបងប្អូននៅវីដេអូក្រោយជាបន្តសូមអរគុណច្រើនសូមជម្រាបលា